បាទអនុញ្ញាតក្រុមនឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទស្មាភីដែរជាមានអត្ថបទប្រមាណថ្មីមួយទៀតហើយសម្រាប់ទៅជូនបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាចេញទៀតហើយស្ថានភាពអាកាសធាតុភ្លៀងនៅតែបន្តធ្លាក់អញ្ចឹងសូមថែរក្សាខ្លួនផងបាទមុននៅបងប្អូនចូលតាមដានព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe ខ្លាញ់និងแชร์ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃព្រះនៅតែបន្តធ្លាក់ជាបន្តបន្ទាប់នៅតំបន់មួយចំនួនក្នុងប្រទេសកម្ពុជាមួយរយៈកន្លងមកនេះដែលនេះពេលនេះក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងជាថ្មីទៀតហើយពីស្ថានភាពអាកាសធាតុដែលចាប់ពីថ្ងៃទី16ខែសីហានេះតទៅប៉ុន្មានថ្ងៃខាងមុខភ្លៀងនៅតែបន្តធ្លាក់ដដែលបាទមកតាមការជូនដំណឹងរបស់ក្រសួងថាដោយសារតែជ្រលងសុភាធៀបនៅតែអូសបន្លាយលើកម្ពុជាទន្ទឹមនឹងខ្យល់មូសុងនិរដីខ្សោយជាហេតុធ្វើឲ្យកម្ពុជាមានភ្លៀងធ្លាក់តាមតំបន់មួយចំនួនពីកម្រិតតិចតួចទៅមធ្យមនិងបង្គួរក្រសួងបានបញ្ជាក់ផងថាចាប់ពីថ្ងៃទី20ខែសីហាតទៅខ្យល់មូសុងនិរដីនឹងបង្កើនអធិបតេយ្យរបស់ខ្លួនជុំវិញនឹងស្ថានភាពអាកាសធាតុក៏នឹងមានការប្រែប្រួលទៅតាមនោះផងដែរបងចង់សូមបងប្អូនទៅតាមដានបាទនៅបាទរូបភាពបាទដែលស្ដីអំពីបាទអាកាសធាតុបងចង់ព័ត៌មាននេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា